ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គគង់នៅវត្តចេតពុនប្រពអគិតតព្រាមអគិតតព្រាមនេះគាត់ជាបរោហិតនៃព្រះបាទកោសលរាជគាត់ធ្វើបរោហិតតាំងពីព្រះបាទកោសលរាជមកណាក្រោយមកកូនរបស់ព្រះបាទកោសលរាជឡើងរាជទៀតគាត់នៅដល់ប្រោហិតទៀតដល់ចៅរបស់កោសលរាជឡើងរាជទៀតគាត់នៅតែជាប្រោហិតទៀតដល់អញ្ចឹងដល់គាត់ធុញគាត់ធុញថាព្រះជាដូ3 4អង្គហើយឯងនៅដល់ប្រោហិតដដែលអញ្ចឹងត្រូវតែមានការផ្លាស់ប្ដូរមិនត្រូវអីដដែលដដែលទេអញ្ចឹងព្រះជាឡើងសោយរាជក្រោយអគិតតព្រាមប្រោហិតគាត់សុំព្រះរាជាឈប់ធ្វើប្រោហិតហើយសុំអនុញ្ញាតព្រះជាដើម្បីចេញទៅសាងភ្នោះបួសក្រៅសំណាក់ពុទ្ធសាសនាមិនមែនក្នុងសំណាក់ពុទ្ធសាសនាទេក្នុងជំនឿនៃលទ្ធិផ្សេងនេះត្រង់នេះគួរគប្បីពិចារណាដែរណាញោមព្រះជាឡើង3 4អង្គហើយឯងនៅតែប្រោហិតដដែលបើនិយាយពីយើងវិញចឹងដែរណាញាតិញោមអើយអេញាតិញោមយើងក៏ចឹងដែរចៅពេញកតេលហើយឯងអត់ព្រមដូរឯដូរដូចគ្នាតាវាមានការប្រែប្រួលវ័យសក់ថ្មិញស្បែកសរសៃឆ្អឹងអើពេលខ្លះទៀតដោយព្រះមុគលាននិងព្រះសារីបុត្រកាលនៅជាឧបទេសៈនិងកោលិតៈទៅមើលលខោនយ៉ាងមួយឆ្នាំមើលលខោនម្ដងដល់ពេលទៅមើលទៅវាឆ្ងល់តួទៅឯណាអស់អាតួមុនតែសួរគេដល់លោកម្ចាស់ហើយអាតួឯងកាលមុននោះឥឡូវឡើងតួម៉ែហើយហើយអាតួឯងប្រុសឥឡូវតួឪហើយហើយអាតួម៉ែតួឪកាលមុននោះឥឡូវឡើងតួយាយហើយហើយតាហើយហើយអាកុមារាកុមារីនោះឥឡូវគេឡើងតួឯងម្ដងដល់អញ្ចឹងទៅអ្នកមើលលខោនគាត់ពិចារណាចាប់រឿងលខោនក៏គង់នឹងដូរតួហើយចុះខ្ញុំអ្នកមើលនឹងមិនដូរទេព្រោះបានជាគេដូរតួមកពីតួនឹងវាចាស់ហើយមែនទេញោមអញ្ចឹងដូចគ្នាណាញោមក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទៅរក់កើតផ្លាស់ចាស់ស្លាប់ពេញដីឥឡូវមែនចាស់ស្លាប់ពេញដីក្មេងក៏ងាប់ពេញដីដែរអញ្ចឹងក្មេងកាន់តែធំខ្ញុំនេះកាន់តែចាស់តាលពេចាស់គឺប្រកបណាស់នឹងឈឺហើយតើរួចពីឈឺតើវ៉ាលែងនិយាយគ្នាបានហើយតើមែនទេញោមអញ្ចឹង
ប្រោហិតហ្នឹងគាត់យល់អញ្ចឹងដឹងនៅបម្រើស្ដេចអីទៀតតាំងតាស្ដេចតាំងស្ដេចតាំងមកចៅស្ដេចឥឡូវព្រះអង្គហើយមិនស្អប់ព្រះអង្គទេខ្ញុំព្រះអង្គលះបង់បូជាព្រះរាជបល្ល័ង្កតែសុំអនុញ្ញាតជីវិតចុងក្រោយខ្ញុំព្រះអង្គសុំចេញសាងបព្វជិយព្រះរាជាឬតប្រោហិតចេញសាងបព្វជិយក៏សាទរឲ្យគេទូងស្គរលន់លឺរំពងពេញរាជធានីដើម្បីនាំដំណើររបស់ប្រោហិតអគិតតៈទៅបព្វជិយកូនចៅបរិវារដែលទៅតាមជាមួយ1000អ្នកណាញោម1000អ្នកញោមញោមអើយនេះទេសនាឯណាមិនអត់ទេណាទេនឹងពងទេណាទេហើយតើហើយដឹងម៉ោងបានចប់ទេតើហើយព្រោះឆានបាយហើយហើយអត់ខ្វល់តើហើយដល់ពេលទៅបោះមិនបោះក្នុងបព្វជិតក្នុងពុទ្ធសាសនាអញ្ចឹងទេណាបោះនៅក្នុងលទ្ធិផ្សេងអពតលទ្ធិផ្សេងហ្នឹងមិនតែមិនមែនជាលទ្ធិរបស់ព្រះពុទ្ធសាសនាទេតែវាមានបរិបាតាមទៅជាមួយនឹងជ្រះថ្លាជាមួយដល់ទៅ1000អ្នកទៅបោះដែរឃើញទេខ្ញុំទៅ1000អ្នកអញ្ចឹងក៏សំរីជាអនុញ្ញាតពីព្រះមហាក្សត្រយកទឹកដីមកកន្លែងចំឆ្នេរស្ទឹងធ្វើជាអាស្រមជាកុដិដើម្បីបានអគិតតៈនិងបរិវារគង់អាស្រ័យនៅកន្លែងហ្នឹងក្នុងកន្លែងហ្នឹងវាចលោះនគរដែនទាំងពីរទី1ដែនមគធៈទី2ដែនកុរុរដ្ឋអញ្ចឹងនៅចលោះនៃដែនហ្នឹងហើយគេជំនឿជឿទៅលើអគិតតៈព្រោះអគិតតៈល្បីយូរហើយមិនមែនបម្រើស្ដេចមកតង់ទេតង់ហើយហើយគេជឿប្រោហិតហ្នឹងប្រកែកដល់ទៅចូលសាងភ្នួរគេក៏ជ្រះថ្លាជាមួយប្រោហិតហ្នឹងអគិតតៈព្រាមនាំគ្នាទាំងដែនកុរុរដ្ឋទាំងដែនមគធៈមករអគិតតៈហើយនឹងកូនសិស្សបូជាទៀននឹងយ៉ាងក្រៃលែងតែមិនមែនជាលទ្ធិរបស់ព្រះពុទ្ធសាសនាទេយល់ទេញោមញោមទៅយល់ទៅឆាប់ចប់យល់ទេយល់ហ្នឹងហើយយល់ឥឡូវនោះវាធាត់ជាងមុនញោមមើលទៅបរិង្គមួយខែធាត់នេះទៅមួយខែបើទៅមួយឆ្នាំនឹងមានប៉ុន្មានឥឡូវអស់សម្រក់គលោវិញខ្ញុំដឹងថៃបើហើមវាយ៉ាងម៉េចខុសម៉ោងខុសគ្នាទោះទៅហើមម្ដងហើយលេងស្អាតអស់លេងមើលកាមុនស្អាតហ្នឹងមិនមែនមុខចឹងទេតែលេងមកមកចំពេលស្មាធាត់លេងស្អាតអស់ហើយអើកាមុនអត់ទេស្អាតណាហាក់ណាដល់ណាកន្លែងវិញអត់មកនិយាយលាក់លាក់ទៅញោមអត់បាយផងចឹងគេជ្រះថ្លាគេលើតប្រកែសบายចិត្តរីករាយតរអគិតតៈវិខុបបបចិត្តអ្នកបុស្សហ្នឹងហើយតែងតែទូលមានសាវកសាវកហ្នឹងកូនសិស្សកូនសិស្សគាត់ណាអ្នកទាំងឡាយជ
ូលយកភ្នំជាទីពឹងចូលយកព្រៃជាទីពឹងចូលយកអារាមជាទីពឹងចូលយកចេតិយជាទីពឹងចូលយកអវ័យអវ័យជុំវិញខ្លួនជាទីពឹងនោះអ្នកទាំងឡាយនឹងរួចផុតទុក្ខហើយទូលមានអញ្ចឹងចឹងឲ្យតែពេលមានអាសន្នអន់ក្រោយយកថ្មជាទីពឹងយកដីខ្សាច់ជាទីពឹងយកភ្នំជាទីពឹងយកទន្លេជាទីពឹងចឹងអាសន្នអន់ក្រោយអីបោកបក់ខ្លោកខ្លាចហើយលែងយាយីបានចឹងឯងខ្ញុំថ្ងៃមួយព្រះសម្មាសម្ពុទ្ធយើងនឹងព្រះអង្គនៅវត្តចេតពុនទៀបភ្លឺប្រមាលមើឧបនិស្ស័យរបស់សត្វស្រាប់តែឃើញអគិតតតប្រោហិតនេះចូលនៅក្នុងសំណាញ់ញៀនព្រះអង្គថាអគិតតតនេះនឹងបានជាសាវៈរបស់តថាគតហើយនឹងបានជាកម្លាំងជាជលកកមួយដើម្បីជួយផ្សាយសាសនាផងតែវិស័យរបស់អគិតតតនេះមិនមែនតែតថាគតទេដែលអាចប្រោះបានទាល់តែសាវៈតថាគតផងដែរទើបបានអាចប្រោះបានអញ្ចឹងព្រះអង្គក៏ត្រាស់ហៅមុខកលៀនហើយប្រាប់មុខកលៀនតែមនាលមុខកលៀនចូលអ្នកនិមន្តទៅអាស្រមរបស់អគិតតនៅចន្លោះនៃដែនគរុរដ្ឋនិងដែនមគធៈដើម្បីបង្ក្រាបតថិរបស់កូនសិស្សនិងអគិតតនៅក្នុងនោះផងព្រះមហាមុគ្គលានលោកតបថាបបិទ្ធព្រះអង្គដល់ចម្រើនអគិតតតជាមនុស្សដែលមានរិទ្ធហើយសាវកបរិស័ទជឿជ្រប់ចំពោះតថិរបស់អគិតតតតែខ្ញុំព្រះអង្គមិនអាចទៅបំបាក់តថិទាំងស្រុងរបស់បរិវារអគិតតតបានទេព្រះអង្គលុះត្រាណាតែព្រះអង្គយាងទៅជាខាងក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលមុគ្គលានអ្នកចូលទៅមុនចោះតថាគតនឹងទៅតាមក្រោយគេទេញោមអញ្ចឹងព្រះមុគ្គលានលោកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយក៏ចេញទៅហ្នឹងហើយចេញទៅសប្តាហ៍ថ្ងៃនោះភ្លៀងអូយភ្លៀងញោមស្គាល់ភ្លៀងទេចេះសួរដល់ឃើញញោមប្រុសនេះស្ងាប់ហើយណាភ្លៀងភ្លៀងអូយភ្លៀងកូនសិស្ស1000នាក់គេមានអាស្រមគេរៀងខ្លួនណាស់ញោមកូនសិស្សមួយអាស្រមមួយកូនសិស្សមួយអាស្រមមួយអាស្រមបែបតូចតូចអាចនៅតែម្នាក់ឯងបានណាគេចូលជ្រោកភ្លៀងអស់លីងតែឡែកព្រះមហាមុគលានទៅទឹកជោគសើមចំពោះអស់តែព្រះអង្គចង់ឲ្យសើមយ៉ាងហ្មងព្រះអង្គមុគលានលោកចង់ឲ្យសើមយ៉ាងហ្មងហើយលោកនិមន្តមួយមករកអាស្រមរបស់ពួកអគិតតៈដែលគង់នៅ
ហើយក៏ព្រះមោគ្គល្លានសួរសាវករបស់អគិតតៈថានៅទីនេះមានកន្លែងដែលសមគួរដល់ការគង់នៅបានមួយយប់ឬក៏អត់អាត្មាភាពនឹងចង់សុំសំណាក់អាស្រ័យមួយយប់ព្រោះតមុខទៀតក៏មិនកើតដែរតែទឹកភ្លៀងអស់ហើយតែកុំអាលខ្ញុំអាត្មាមិនហ៊ានអនុញ្ញាតទេចាំទៅសួរគ្រូអាត្មាសិនអ្នកទៅសួរអគិតតៈអគិតតៈក៏ដើរមកហើយក៏សួរអ្នកឯងជាស្អីហើយមកពីណាហើយទៅណាព្រះមោគ្គល្លានថាអាត្មាអ្នកបួសអ្នកបួសកន្លែងណាដែលសម្គាល់ថាអ្នកបួសមើលអ្នកបួសណាដូចមិនឃើញឯកសន្តានអ្នកបួសផងចឹងអ្នកបួសរបស់លោកបែបអ្នកបួសមានកអៅស្បែកខ្លាឬក៏មានស្អីស្អីចឹងណាទីហោណាញោមតែព្រះមោគ្គល្លានមានតែចពោចឹងទៅឯណាឯសន្តានសម្គាល់តែឯងអ្នកបួសអត់ទេទៅទៅកន្លែងនេះគ្មានកន្លែងទលាយសម្រាប់ឲ្យអ្នកបួសដូចអ្នកដើម្បីស្នាក់អាស្រ័យទេព្រោះគាត់មានគ្រប់គាត់អស់ហើយទីអាស្រ័យនោះអត់មានទេណែញោមអើយដូចញាតិញោមណងាយព្រះមោគ្គល្លានលោកត្រាស់ថាធម្មតាគោវារត់ទៅវងគោគ្នាវានៅពេលដែលបែកគ្នាញោមស្គាល់គោចេះសួរទៅគោវាតែងតែរត់ទៅរកវងគោដូចគ្នាកបីវាតែងតែរត់ទៅរកវងកបីដូចគ្នាធម្មតាអ្នកបួសតែងតែមកសុំអាស្រ័យអ្នកបួសដូចគ្នាហើយចោះម្លេចឡើយអ្នកឯងអួតខ្លួនឯងអ្នកបួសក្រាន់តែកន្លែងស្នាក់អាស្រ័យនៅសោះក៏កំណាញ់ដែរព្រះមុខក្លៀនតែចឹងញោមស្ដាប់លោកប្រៀបធៀបមិញគោតែងតែទៅរកវងគោដូចគ្នាមែនទេញោមដល់អ្នកបួសហ្នឹងអ្នកឯងក៏អ្នកបួសឯអាត្មានេះក៏អ្នកបួសហើយបើមិនឲ្យមកសុំអាស្រ័យនៅមួយយប់ហ្នឹងឲ្យទៅសុំនៅណាបើយើងអ្នកបួសដូចគ្នាហ្នឹងក៏កំណាញ់ម្ល៉េះចង់បានអីតែអញ្ចឹងយកលេងញោមទាំងឡាយហ្នឹងអគិតតៈតល់ចម្រេះអើត្រូវមែនបួសដូចគ្នាអ្វីត្បិតតើមិនមែនលទ្ធិដូចគ្នាតែយើងអ្នកបុះដូចគ្នាគួរអធិស្ឋានគ្នាប៉ុន្តែក្នុងកាលនោះអគិតតៈថាអត់មានកន្លែងគួរអត់មានមែនតែមានគំនុកខ្សាច់មួយពេលដែលលោកមកបុះដំបងតែងទូលមានសាវកថាយកភ្នំជាទីពឹងយកទលេជាទីពឹងយកខ្សាច់ជាទីពឹងអញ្ចឹងពេលអ្នកសាងអំពើល្អយ៉ាងណាចូលកើបខ្សាច់មួយដៃយក100បច្ចៈថាណឯងបានសាងអំពើល្អនេះ100នោះ100នេះ100នោះ100យូរទៅទៅជាភ្នំខ្សាច់ដ៏ធំមួយដល់ឡើយបានភ្នំខ្សាច់ធំមួយអ្នកគរេចូលមកនៅហ្មងខ្ញុំលែងមានអ្នកណាហ៊ានចូលចិត្តអ្នកគរេហ្នឹងបញ្ចេញសិតតែផ្សៃសិតភ្លើងអីនោះមានទេអ
កិតតៈនឹងតបថាណែសមណៈអ្នកបួសឥឡូវយើងមិនកំណាញ់ទេតែកន្លែងវាអត់តែសល់កន្លែងមួយកន្លែងណោភ្នំខ្សាច់ដល់អាកន្លែងហ្នឹងនេះគ្រាចនៅហ្នឹងប្រាប់ប្រាប់ឲ្យងាប់ហ្មងណាញោមនៅណោនៅកន្លែងមួយណោសឹងបានក៏សឹងសឹងមិនបានមិនដឹងថាយ៉ាងម៉េចទេព្រោះវាអត់កន្លែងហើយកុំថាអ្នកបួសដូចគ្នាកំណាញ់ព្រះមោគលានតែអីទេអាត្មាទៅបានអាត្មាសឹងបានទុកមុនទៅព្រះមោគលានមុនទៅប្រយសាវកមកផាត់ណែសមណៈកុំទៅអូអ្នកក៏រីកាយណាព្រោះភ្លើងព្រោះពឹសមិនបានទេគ្មានណាគេទៅចិត្តនឹងទេព្រះមោគលានធ្វើម្លឺលោកក៏ធ្វើដំណើរទៅគុំនឹងភ្នំខ្សាច់នឹងទៅណាញោមនាគរាជបញ្ចេញរិទ្ធមែនផ្សែងនឹងបញ្ចេញផ្សែងដាក់ព្រះមោគលានថាប្រហែលជាគិតថាមានតែខ្លួនឯងដឹងឬបានជានាគរាជគិតអញ្ចឹងលោកញ៉ាំងរិទ្ធអូរិទ្ធសាហាវណាស់បំបានអធិប្បាយរិទ្ធហ្នឹងឯងចាំថ្ងៃក្រោយមកទៀតចាំទេសរឿងហ្នឹងដឹងអីហូតមកញឹកញាប់តិចមកបើលោកឆាន់រាល់ថ្ងៃណាព្រោះមួយឆ្នាំមកម្ដងលោកមិនឆាន់មួយឆ្នាំម្ដងណាមកញឹកតិចមកមួយខែមក4 5ដងមកដល់តែពេលរិទ្ធចុះរិទ្ធឡើងចាញ់ព្រះមោគលានក៏នាគរាជហ្នឹងធ្វើជាបលាំងឲ្យព្រះមោគលានគង់ទៅហើយបើកពពាក្របពីលើកុំឲ្យទៅទឹកភ្លៀងហ្នឹងញោមដែរឃើញព្រះអង្គគង់នៅកន្លែងប្រក់នេះដែរហ្នឹងហើយនេះព្រះមោគលានហ្នឹងមិនប្រពុតទេណាអញ្ចឹងព្រះមោគលានលោកសឹងដល់ហ្នឹងដែរកក់ក្ដៅដែរបាននាគរាជធ្វើជាបលាំងផងធ្វើជាកន្លែងបើកពពាកុំឲ្យត្រូវទៅទឹកភ្លៀងផងមកយកទៅភ្លឺបរិវាររបស់អគិតតតតអស់ឆេះខ្ទេចស្លាប់ហើយងាប់ហើយមើលទៅងាប់ស្រាប់តែទៅដល់តែមើលមានឃើញទៅណាញោមតគង់ពីលើនាគហើយនាគប្រក់នាគពីលើទៀតតេបនាំគ្នាស្ងើចសរសើរអោសមណៈនេះមានឫទ្ធិណាស់ណោអស្ចារ្យណាស់ណោសរសើរអានឹងពាក្យសរសើរណាស់ញោមណាអស្ចារ្យណាស់ណោសាហាវណាស់ណោសាសលោកម្ចាស់ខ្លាំងណាស់លោកម្ចាស់អកល្អណាស់លោកម្ចាស់ប្រកែណាស់កំពុងតែនាំគ្នាមកឈមមើលញាញ៉ៃពេញដឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធក៏លោកយាងមកដល់ទីហ្នឹងយាងមកដល់ទីហ្នឹងព្រះមោគលានក៏ចុះទៅថ្វាយបង្គំព្រះអង្គហើយសាវកអគិតតៈថាចុះហេតុអីបានជាសមណៈឯងទៅថ្វាយបង្គំអ្នកបួសនេះអ្នកបួសនេះយ៉ាងម៉េចថាអ្នកបួសនេះគឺសមណៈអាត្មានេះគ្រាន់តែជាសាវកទេនេះគ្រូរបស់អាត្មានាំគ្នាលើដល់កូនសិស្សខ្លាំងម្លឹងហើយម្លងគ្រូដឹងយ៉ាងណាទេណោះនាំគ្នាមកថ្វាយបង្គំគ្រូនេះទៅបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ហៅអគិតតៈអគិតតៈហ្នឹងក៏ជាមនុស្សគិតថាអញជាមេគេដែរណាខ្ញុំណា
ញោមអើយអើញោមអាឡៃតែចូលធោះភ្លេចហើទៅបាត់ទៀតឡូវគិតតែអញគ្រូដែរនោះក៏គ្រូដែរអញ្ចឹងរៀងមានអ្នកបន្តិចដែរមកក៏មិនបានថ្វាយបង្គំអីដែររៀងពើងធុងដែរណាញោមណាហើយព្រះអង្គសួរមនាលអគិតតៈប្រក្រតីរបស់អ្នកតែងតែទូលមានសាវៈរបស់អ្នកយ៉ាងដូចម្ដេចអគិតតៈតបថាបពិតសមណៈខ្ញុំព្រះអង្គតែងតែទូលមានសាវៈរបស់ខ្ញុំព្រះអង្គបើត្រូវសេចក្តីភ័យក្របសង្កត់គម្រាមកំហែងហើយឲ្យយកភ្នំជាទីពឹងឲ្យយកព្រៃជាទីពឹងឲ្យយកខ្សាច់ជាទីពឹងឲ្យយកទន្លេជាទីពឹងឲ្យយកចែកដីជាទីពឹងឲ្យយកអវ័យអវ័យជុំវិញខ្លួនជាទីពឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលគិតតៈទីពឹងទាំងនោះមិនមែនជាទីពឹងដ៏ខ្សានឡើយញោមញោមព្រះសម្មាសម្ពុទ្ធត្រាស់ចឹងទីពឹងទាំងនោះមិនមែនជាទីពឹងដ៏ខ្សែមដ៏ខ្សានឡើយបបិទ្ធសមណៈចុះទីពឹងដូចម្ដេចដែលហៅថាទីពឹងដ៏ខ្សែមខ្សាននោះណែចាំស្ដាប់ណាញោមណាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលប្រៀបលុះត្រាណាទៅដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងឃើញច្បាស់នៅអរិយសច្ចៈទាំង4ដ៏ត្រឹមត្រូវយល់ច្បាស់កំណត់យកនៅផ្លូវទាំង8ដ៏ត្រឹមត្រូវនោះហើយជាទីពឹងដ៏ក្សេមក្សាន្តរបស់អ្នកចឹងព្រះអង្គសម្ដែងប្រាប់ទីពឹងពុទ្ធយ៉ាងម៉េចទីពឹងពធយ៉ាងម៉េចទីពឹងប្រសង់យ៉ាងម៉េចអរិយសច្ចៈយល់ច្បាស់នឹងយ៉ាងម៉េចទុក្ខសច្ចៈយ៉ាងម៉េចសមុទ័យសច្ចៈនឹងយ៉ាងម៉េចមគ្គសច្ចៈនឹងយ៉ាងម៉េចនិរោធសច្ចៈនឹងយ៉ាងម៉េចអាផ្លូវទាំង8នោះសមាទិដ្ឋិសមាសង្កបោសមាវេចាសមាកម្មន្តោសមាអាជីវោសមាវាយាមោសមាសតិសមាសមាធិអីនោះយ៉ាងម៉េចយេព្រោះវែងពេកមកលើកដុំដុំអញ្ចឹងឲ្យស្ដាយថ្ងៃក្រោយមកទៀតប្រាប់ទាំងអស់អញ្ចឹងហ៎ចឹងនេះថ្មក៏ច្បិចយកមកបន្តិចទេណាពេលខ្លះភ័យក្របសង្កត់យើងអ្នកភ័យតែងរកជាទីពឹងហ្នឹងមែនទេញោមញោមពេលភ័យតដុំថ្មក្បែរផ្ទះក៏ដុតធូបថ្វាយអង្គមបានដែរមែនទេញោមណាអោអ្នកតាប៉ុនដុំថ្មមិនដែរប្រាក់ខ្លួនឯងអ្នកតាទៅយកពីណាយកមកដាក់ហ្នឹងហ្នឹងយកដុំថ្មជាទីពឹងដែរអគិតតៈមិញហ្នឹងណាញោមជឿហ៎ញោមជឿថាមានទេពូហងអ្នកតាខ្លះអត់មានរូបអ្នកតាមានដុំថ្មហ៎ដល់តែយើងភ័យពេកតដុតធូបមុខដុំថ្មហ្នឹងមកកុំធ្វើបាបវាអីឲ្យតែវាជាខ្ញុំសែនមាន់មួយហើយមាន់ណាតែដាក់សាច់យកសាច់អស់លីងទៅឆ្កាងនៅហ្នឹងសស្បែកគេថាអ្នកតាឈួតដែរហ្នឹងគេឲ្យបោកសោះក៏ប្រឹងទៅជួយគេដែរមែនទេញោមអីអ្នកសែនខ្លះទៀតនេះដូចរោងយាយនំអាត្មាអង្កើតវិហារ
បន់ដឹងបន់អីត្រូវប៉ុន្តែគេសែនអត់ព្រមទៅណាទេដើរចុះដើរឡើងអស់ធូបយកទៅវិញអស់លីអដែលអត់នៅតែយាយនំឯងអត់ដែរអញ្ចឹងបាទថាបើជួបយាយនំនិយាយប្រាប់យាយនំហ្មងថាកុំទៅឆោតពេកអាគេបន់ហើយអាគេអត់ព្រមទៅណាដើរទៅដើរមកអស់ធូបយកទៅវិញអដែលយាយនំអត់ដែរនេះបើបានយាយនំអត់បានបរិវារយាយនំខ្លះទេមែនទេយាយនំចឹងពេលខ្លះដល់ភ័យយកដុំថ្មជាទីពឹងមែនទេញោមណាយកដុំថ្មដុំថ្មជាទីពឹងហើយមនុស្សយើងឥឡូវដល់ភ័យទៅយកអាភ្លុកទំហីជាទីពឹងគេយកភ្លុកទំហីមកឆ្លាក់ជាព្រះយកអាចែកាច់យកអាជាគោមខ្លានឹងភ័យគេយកសត្វហ្នឹងមកពាក់កកទីពឹងឯងបាទអាត្មាតែឆោតហើយនោះចេះសំនាងហើយវាងប់វាអត់តដៃបើយករួសមកមកជាទីពឹងមកអាខ្លានេះមានស្គាល់យើងទេមែនទេញោមណាហើយយកងប់មកហើយវាជួយអីមិនអញ្ចឹងតែពេលខ្លះភ័យដូចញោមញោមរាល់ថ្ងៃអញ្ចឹងភ័យប៉ែតលែងទៅទៅរកគ្រូវិញដល់ភ័យដល់គ្រូមើលជួយមើលលោកគ្រូខែឆ្នាំខាលឆ្នាំថោះមិនវាត្រូវអំពើអាណាទេអាយ៉ាងដេញចុះដេញឡើងងាប់អឺឡានពេញពោះចឹងឯតាបានចុកភ័យតើគ្រូនឹងទៅលែងរកប៉ែតមានច្រើនអ្នកណាស់ញោមណាស់អាឈឺទៅរកប៉ែតសោះមិនរកប៉ែតទៅរកគេដោះអំពើដោះយូរទៅហើមអស់ពីហើមស្រកអស់ពីស្រកហើមអស់ពីហើមស្រកយូរមកបាត់ពេលដល់ព្រមទៅចូលខូចកលៀនវាមិនហើមមែនទេញោមហើយបើផឹកអត់ស្គាល់ថ្ងៃសំនេរផងវាមិនកើតទីទឹកបាពោះធំវាជាថាឡាមស្អីអានឹងផឹកពេកណាអានឹងពេលខ្លះភ្លេចយកសារណៈជាទីពឹងមែនទេញោមញោមអគិតតៈលោកស្ដាប់ហើយលោកជ្រះថ្លាណាដោយផ្ការបស់ដែលកាប់មិនមែនស្ដាប់មកប៉ុណ្ណឹងទេណាច្រើនទៅណាចាំថ្ងៃក្រោយច្រើនណាអញ្ចឹងក៏ជ្រះថ្លាបបិទ្ធព្រះអង្គដល់ចម្រើនចាប់ពីថ្ងៃនេះទៅសូមព្រះអង្គទទួលខ្ញុំព្រះអង្គជាសាវកអគិតតៈស្ដាប់ហើយសម្ដេចអរហន្តណាញោមហើយសូមព្រះអង្គមេត្តាបំពោះខ្ញុំព្រះអង្គជាបព្វជិតក្នុងព្រះពុទ្ធសាសនាផងសះគុណឃើញអញ្ចឹងគ្រូសំបុបោះដែរអញ្ចឹងព្រះអង្គអនុញ្ញាតឲ្យបោះជាអេហេភិក្ខុទៅព្រោះធ្លាប់មានបុណ្យបានបំពេញហើយក៏បានជាភិក្ខុអេហេភិក្ខុភ្លាមភ្លាមទៅបានសាវកបន្តទៀតទៅឃើញទេញាតិញោមហើយរឿងហ្នឹងក៏ត្រូវចប់ដំណឹងទៅណាញោមណាដល់ម៉ោង3ទេហ្នឹងហើយបើម៉ោង3មកបានម្ដងហើយលោកអើយនេះក៏ឈប់មកនឹងប៉ុណ្ណឹងចោះណាញោមណានឹងសូមអនុមោទនានឹងការសំដាយរឿងរាវអគិតតៈមានពិស្ដាល្អណាស់តែសង្ខេបខ្លីប៉ុណ្ណេះលឺលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសឲ្យសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាបាទអញ្ចឹងឥឡូវនេះស្មើលើកឡើងធម្មទេសនាមិនបច្ចៈអីវែងឆ្ងាយទេស្មើលើកពី
បတ်ពិចារណារបស់ជីវិតដើម្បីជូនញាតិញោមស្ដាប់ព្រោះជីវិតនឹងត្រូវការពិចារណារាល់ខណៈរាល់ថ្ងៃជាពិសេសយើងអ្នកកាន់ពុទ្ធសាសនានឹងដឹងពីជីវិតយើងរាល់ថ្ងៃត្រូវគិតត្រូវត្រេះរិះត្រូវពិចារណាបើមិនដូច្នោះយើងវាភ្លេចណាញោមភ្លេចណាភ្លេចនឹងភាសាពុទ្ធសាសនាហៅថាបមាទតធរគឺបានន័យថាប្រហែសភ្លេចខ្លួនហើយដល់ភ្លេចខ្លួនថយមកគិតពេលខ្លះវាចង់ជ្រុលមែនទេញោមញោមអើយពេលខ្លះយើងថយមកគិតចង់ជ្រុលជ្រុលអីខកអស់ហលិញបើដឹកឃើញតាំងពីយូរទៅឯងតាំងពីយូរខកអស់ហលិញឃើញទេជ្រុលអញ្ចឹងបានព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការពិចារណាផ្លូវជីវិតនេះមានតទៅ8ប្រការថ្មាលើកឡើងចំណុច1ទៅចំណុច1ចំណុច1ទៅចំណុច1តើជីវិតនឹងវាគួរក៏បីពិចារណាដូចម្ដេចពាក្យថាពិចារណាបានន័យថាថ្លឹងថ្លែងនៅជីវិតមនុស្សយើងម្នាក់មានជីវិតប្រមាណញោមមានតែ1ទេបើសិនមនុស្សយើងម្នាក់មានជីវិត4ណាមិនមែនស្រួលនិយាយទេប្រហែលម្នាក់មានជីវិតមួយពិបាកនិយាយគ្នាផងបើម្នាក់មាន4ជីវិតអាងវាងប់មួយនៅ3ទៀតចេះងប់3នៅ1ទៀតហើយណាញោមអាងតែមួយផងគង់ពិបាកនិយាយគ្នាដោយកូនយើងចឹងម្នាក់ជីវិតមួយកូនតែមួយផងពេលខ្លះពិបាកប្រដៅតើកូន1កូន2ផងពេលខ្លះពិបាកនិយាយគ្នាញាតិញោមអ្នកចិញ្ចឹមកូនធ្លាប់ជួបអស់ហើយមែនទេញោមណាកូន1កូន2ពិបាកនិយាយគ្នាប្រាប់វាមកឲ្យតលិចលិចបាត់ប្រាប់ឲ្យតកើតវាទៅជើងឆ្កុយហើយណាពិបាកនិយាយគ្នាពេលខ្លះពេលខ្លះឆ្លៀតទៅដល់ញៀនញៀនឆ្នាំមានឪពុកម្ដាយត្រូវកូនញៀនឆ្នាំនឹងក្រំគ្រាទ្រូងណាស់ក្រំគ្រាចិត្តណាស់ពេលវាញៀនម្ដងម្ដងវាបោកវាបោះវាកាន់កបិតវាកាន់បថៅពេលខ្លះសុខចិត្តទៅប្តឹងប៉ូលីសឲ្យមកចាប់ទៅដាក់មណ្ឌលព្រោះវាតឹងទ្រូងពេកតែនេះពេលខ្លះតែ1តែ2ផងគង់តែញោមពិបាកប្រដៅអញ្ចឹងបានគេសួរអាត្មាថាកូនកណាមួយពីរពិបាកអញ្ចឹងទៅកូនព្រះអង្គមកកោបមិនក៏ស្រួលអញ្ចឹងបានថាវាអត់ដូចគ្នាអត់ដូចគ្នាទេកូនបកើតវាខុសពីកូនសោះហ៎ញោមកូនប្រសក់ខុសពីកូនប្រសង់និយាយមែនខុសពីកូនប្រសង់កូនប្រសក់ពេលខ្លះបើរត់ញ៉ៃញ៉ៃតែកូនប្រសងមកដល់អង្គុយហើយខ្ញុំមើល
ទេបើថាធំធំហ្នឹងអីបើតូចតូចមកដល់អង្គុយអស់ស្ងាត់ឈឹងតែញ៉ាំទៀតហ្មងហើយមានអីបបាយអញ្ចឹងតែមានអីបបាយអញ្ចឹងហ្នឹងអង្គុយស្ងាត់ឈឹងមែនទេញ៉ាំទៅមើលមើលថ្ងៃនេះអង្គណាមកទូជាងគេដល់លេចផុតបែរព្រះគេវត្តញោមមើលប៉ុណ្ណឹងមកដល់អង្គុយទៅបងអើយតាមត់មត់ហើយបើកូនញោមប៉ុណ្ណឹងវិញបើប៉ុណ្ណឹងវិញមកដល់អត់នឹងឯងបែរជឿបងអត់នឹងឯងហើយចឹងមានអីបបាក់អញ្ចឹងញោមមានអីបបាក់និយាយអត់មានហត់និយាយនេះអត់ហត់និយាយអើស្លៀកពាក់មិនកូនស្លៀកពាក់អញ្ចឹងអើក្លុំកូនក្លុំអើខ្លំខ្នៅកូនខ្លំខ្នៅមានអីបបាក់យ៉ាងនេះគេឈុតស្អាតស្អាតបបាក់យ៉ាងទៅបបាក់យ៉ាងទៅហើយនេះមកមិនទាន់អស់នៅមកកោវត្តអត់ទេបបាក់នេះនេះហើយមិនមែនប្រកាសដល់ល្អទាំងអស់វាមានតែខ្លះយ៉ាប់ញាយដែរតាប៉ុន្តែក៏មិនមែនយ៉ាប់ដូចកូនញោមបែរនេះញោមណាអញ្ចឹងបានគេថាអ្នកអាក្រក់អ្នកមិនសូវល្អក៏យកទៅចូលវត្តហើយវត្តនឹងជួយតម្រង់ហ្នឹងហើយជួយតម្រង់ហើយដល់ជួយតម្រង់ឥឡូវដល់ពេលញាញញាយតាមស្រុកគេយកមកជួយតម្រង់នៅវត្តត្រង់ភ្លឹងអញ្ចឹង100បាន70អីដែរវាសល់តែ30ហ្នឹងវាពិបាកនិយាយគ្នាដែរវាមិនមែនតែ100មកបានទាំងអស់ទេណាញោមលឺអីញោមហ្នឹងហើយពេលខ្លះទៅអាវិជ្ជទៅក៏ធ្វើកង់ទៅអាត្រង់ក៏ធ្វើកម្មទៅហើយបើវិជ្ជធ្វើបង្កើតអាត្រង់ក៏ធ្វើបង្កើតអាហ្នឹងយើងរុញទៅចូលម៉ាស៊ីនវិញទៅគេផលិតដែកថ្មីវិញមកទៅបាក់ស្អីមែនទេញោមអញ្ចឹងអាហ្នឹងនិយាយអំពីជីវិតពិចារណាអាថាជីវិតយើងក៏មានតែមួយបើជីវិត3មិនត្រូវពិចារណាទេកុំទៅស្ដាយប៉ុន្តែជីវិតតែមួយកើតមកជីវិតតែមួយរក្សាជីវិតបានក៏បានរក្សាមិនបានក៏ស្លាប់ឥឡូវនេះមានតែមួយប្រើជីវិតនេះតាំងពីកើតមកឥឡូវ70 80ហើយប្រើចង់អស់តម្លៃជីវិតនឹងហើយមែនទេញោមដោះចង់អស់ហើយហើយពាក្យថាជីវិតនិយាយឲ្យស្រួលស្ដាប់ពាក្យថាជីវិតប្រែថាមិនសូវទំនេរប្រែឲ្យព្រោះស្ដាប់អញ្ចឹងមិនសូវទំនេរជីវិតនិយាយអញ្ចឹងបងមានតែការរស់នៅការសោយសុខទុក្ខឲ្យអត់មែនជីវិតប្រែថាអត់ទំនេរហេញាតញោមញាតញោមញាតញោមនោះខ្វាយបាយលឿនញោមជីវិតប្រែមកថាមិនទំនេរអត់ទំនេរទេអានេះអាត្មាប្រែស្រួលស្ដាប់វិញណាមិនមែនប្រែត្រង់ភ្លឹងអញ្ចឹងទេបើអាត្មាប្រែស្រួលស្ដាប់គឺជីវិតអត់ទំនេរចាឥឡូវមើលញោមតាំងពីកើតមកទំនេរថ្ងៃណាខ្លះកើតមកក៏មិនទំនេរមានប្តីមានប្រពន្ធក៏មិនទំនេរមានកូនក៏មិនទំនេរមានចៅក៏មិនទំនេរមានដល់ចៅទួតក៏នៅតែមិនទំនេរពេលណាដែលហៅថាទំនេរជីវិតរបស់ញាតិញោមអត់មានទេសំបីតែដេកក៏អត់ទំនេរដែរពេលខ្លះដេកយោសពទៀត
អត់ទំនេរទៀតអាចយកសពនឹងទៀតបើចាក់កតុយលេខអីវិញអូមុនដេកបន់ស្រន់ណាអូយកសពថាតែដេកសោះអត់ទំនេរទៀតណាញាតិញោមមើលវាសពតែពេលដេកទំនេរអត់ទំនេរទៀតយកសពឯងនោះយកសពឯងភ្ញាក់ឡើងភ្លេចយកសពបាត់ហើយនៅអង្គុយរំលឹកទៀតអញយកមិញយកសពអីចាតែដូចមិនច្បាស់ដូចសពេចសពិលយកសពអីចាអាភ្លេចបាត់ដែរណាឲ្យវាទំនេរនេះអត់ទាញមកវិញទៀតឲ្យវារវល់ទៀតអត់មានពេលទំនេរទេអ្នកមានរវល់បែបអ្នកមានអ្នកមធ្យមរវល់បែបអ្នកមធ្យមអ្នកក្ររវល់បែបអ្នកក្រអ្នកបួសរវល់បែបអ្នកបួសប្រសក់រវល់បែបប្រសក់យាយរវល់បែបយាយតារវល់បែបតាប្រុសរវល់បែបប្រុសស្រីរវល់បែបស្រីមែនទេញោមណាឥឡូវមើលជីវិតប្រសងមើលថាតនេអត់តនេទេនេះទៅចេញពីសាលាឯងអត់មកទេបើអត់រៀនមកតាំងព្រឹកតួសាំងមុនមកចេះចង់មកតាំងម៉ោង3បើមិនដឹងម៉េចលោកតែពេញចិត្តទួសាំងដល់ដល់អស់ដឹងម៉េចតើតាមអត់រៀនចង់មកឲ្យតាំងម៉ោង3ប៉ណ្ណះដល់ជាប់រៀនណាបានចេញពីរៀនអញ្ចឹងបានឲ្យលោកអត់ទនេផងណាមែនទេញោមហើយបើថ្មាទៅមកឲ្យទនេដូចជាមិនទនេទេទោះបីមិនតណាក៏និយាយតែទួសាំងតិចយីនេះតិចតានោះតិចយីនេះតិចតានោះសំបែកគេលេងគ្នាគេទេសួរធ្វើម៉េចឲ្យកាត់ចិត្តបានចាណែដឹងបាទចឹងជីវិតលោកសង្ឃរវល់បែបលោកសង្ឃញាតិញោមជីវិតញាតិញោមតែអាត្មាដែរយីរវល់បែបយីតារវល់បែបតាសម្រាប់វ័យចាស់70 80នេះដូចលោកអាចារ្យក្បែរតសនេះមុខនេះមុខរវល់ហើយទោះបីមិនធ្វើអីក៏រវល់ឈឺដែរមែនទេញោមមែនរវល់ឈឺអញ្ចឹងជីវិតហ្នឹងរហូតពេលទំនេរឃើញទេអត់ទេហើយញោមចាំមើលតម្រូវរបស់ជីវិតណាពីក្មេងកើតមកចង់ឲ្យឆាប់ធំតែធំតិចស្រួលមើលហើយអាតូចហ្នឹងបបាក់អាងូតទឹកក៏បបាក់ខ្លា3 3ធ្លាក់ភ្លោកក្នុងកធនចាំមើលដល់វាធំតិចស្រួលងូតទឹកឲ្យតែឡើយវាធ្វើតិចមិនទាន់ចេះដើរទៅមិនចេះអង្គុយចាំមើលចេះដើររៀងស្រួលតិចណាតោះចេះដើរនោះរត់អត់ស្គាល់ផ្លូវជាតិលេងអូចាំមើលវាធំតិចស្រួលណាអើតោះធំមានស្រួលលើយើងថាចាំមកខ្លះវត្តទៅចាស់ខ្លះវត្តទៅចុះមិនស្រួលនិយាយណាញោមចាំមើលវាមានប្រពន្ធឃើញទេញោមចាំមើលតើវាមានប្រពន្ធវាមានប្តីស្រួលនិយាយគ្នាហើយធូរធងហើយជីវិតមួយហ្នឹងខ្ញុំលែងប្របាក់ហើយកាហើយស្មាធូរដូចតាំងយើងមុនទៀតមែនទេញោមនឹងកូនមួយផងចាំបើញោមកូន3 4កើតមិន
អូអីទេធំសិនទៅអ្នកអើយតើបើការដបងដបងអញ្ចឹងវាមិនទាន់ស្គាល់វែកស្គាល់ឆ្នាំងវាមិនទាន់ស្គាល់ជាក្រានច្បាស់លាស់តើចាំមើលតើវាមានកូនមួយត្រង់ភ្លឹងហើយធំទៅអ្នកតើវាមានកូនមួយបានអីត្រង់វាមកផ្ញើអីទៀតមានត្រង់ហើយណាមែនទេញោមញោមញោមត្រង់ហ៎អត់ទេណែដល់ដល់វគ្គហ្នឹងគិតទៀតអើយត្រង់ទៅធ្វើម៉េចគ្នាទៅមានកូនដំបងតាកូនលើកទី2មិនសូវពិបាកទេទៀតណាចាប់ដើមនិយាយលួងចិត្តខ្លួនឯងទៀតណាចាំមើលកូនទី2ទៅវាធំធំតិចទៅមិនអីទេអាកូនទី1ប៉ុណ្ណឹងដល់អាកូនទី2វាឆ្លោះគ្នាវាចង់លែងគ្នាវាបបាក់អាឯងហ្នឹងទៀតឃើញទេចាំមើលកូនវាធំកូនវាធំឯងនេះវាចាស់អញ្ចឹងជីវិតហ្នឹងប្រែថាគ្មានពេលទំនេរមែនទេញោមនេះរឿងជីវិតបែបហ្នឹងរឿងជីវិតដែលត្រូវឆ្លងកាត់ទៀតរកទទួលទៀនចាំជីវិតញាតិញោមដែលបានទទួលទានចិញ្ចឹមជីវិតប្រចាំថ្ងៃពីអ្វីដែលញោមដឹងក្តីមកដល់ពេលនេះញោមសម័យហើយញោមគិតមកហត់ណាស់ញោមញោមអើយអើយញាតិញោមហត់ទេណាហត់ណាស់បើយើងមកអង្គុយហ្នឹងយើងអត់ដឹងហត់ទេតែបើយើងគិតមើលទៅអតីតកាលមិនគួរណាអញរស់មកដល់ថ្ងៃនេះសោះក្រក៏ជួបអមមានក៏ជួបអបបាក់ក៏ជួបពេលខ្លះថាវាគ្រប់បែយំគ្រប់បានប៉ុណ្ណឹងហើយថានៅប៉ុណ្ណេះទៀតបានប៉ុណ្ណេះហើយថានៅប៉ុណ្ណេះទៀតជាភាសាជាពាក្យលុយសនីគាមិនសូវស្រួលទេណាញោមតែយើងនិយាយខ្សឹបខ្សឹបកុំអោយគេលឺជាបើតាងាកងាកដល់ថ្ងៃបងចុងងាកងាកដល់ថ្ងៃបងចុងលឿននោះលឿនពទាបងថ្ងៃ7មិនតាន់ដឹងអីណាផោះឡូចង់ដល់ថ្ងៃ7ទៀតឡើយដល់ទៀតឡើយងាកងាកដល់អាផឹងហោផងអាផឹងសងគេផងអាផឹងដោះស្រ័យជីវិតផងអាផឹងរឿងឆ្លោះគ្នានឹងផងប្រឹងអារឿងជំងឺខ្លួនឯងនឹងផងប្រឹងរអាលុយបងចង់គេផងប្រឹងរចង់ដៃការគេទៀតពីហៅការទៀតអញ្ចឹងជីវិតទៅរទំនេរមិនឃើញទេមែនទេញោមអញ្ចឹងមកអំពីជីវិតវារវល់ដូច្នោះទៅព្រះបរមសម្ពុទ្ធជាម្ចាស់ព្រះអង្គឲ្យពិចារណាជីវិតទៅដោយធម៌8យ៉ាងណាញាតិញោមណាទី1ក៏បីពិចារណាថាស្លាប់នឹងតាំងឡើងប្រកបដោយជាពេជ្ឈឃាតអញ្ចឹងនឹងចំណុចទី1ហ្នឹងពិចារណាធន់មនុស្សយើងត្រូវតែមានពេជ្ឈឃាតតាមអញ្ចឹងហ្មងហើយបើមិនទេអញ្ចឹងខ្ញុំដឹងហ៎បើដល់ទេអញ្ចឹងខ្ញុំដឹងថាហាចិនណាពេជ្ឈឃាតថារាល់ថ្ងៃពេជ្ឈឃាតតាមនឹងមុខហ្នឹងហ្មងតាមនឹងមុខឲ្យតែប្រហែសភ្លឹងឡើងមែនទេញោមពពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នា
ព្រោះសត្វទាំងឡាយមានសេចក្តីស្លាប់នៅខាងមុខឃើញទេញោមនៅខាងមុខអញ្ចឹងពពុទ្ធសត្វទាំងឡាយមានពេជ្ឈឃាតតាមរហូតគឺសេចក្តីស្លាប់ពេជ្ឈឃាតតាមតាមញោមរហូតតាមអាត្មារហូតអញ្ចឹងរាល់ពេលក្នុងគណៈណាក៏ដោយតាមរហូតនេះយើងអត់ត្រូវគួរកប់បីភ្លេចជីវិតនឹងទេទោះបីរវល់ក៏ពិតមែនរវល់មែនរវល់ដោះស្រាយជីវិតរវល់ដោះស្រាយកាពះរវល់ដោះស្រាយគ្រួសាររវល់ដោះស្រាយជីវៈរវល់ដោះស្រាយឈ្លោះគ្នារវល់ដោះស្រាយរឿងមិនចេះចប់តែកុំភ្លេចណាពេជ្ឈឃាតនៅខាងមុខត្រូវតែរវល់ដោះស្រាយរឿងបន់នឹងផងលើឯងញាតញោមញោមទួសាំងញោមទួសាំងអើយរវល់ប៉ុណ្ណាក៏ដោយតែកុំភ្លេចជួយដោះស្រាយរឿងបន់នឹងផងណាស់ញោមដោះណែដោះស្រាយរឿងបន់នឹងផងណារវល់អីរវល់ទៅតែជីវិតនេះត្រូវការមានបន់មកជួយដោះស្រាយបើមិនដូច្នោះទេជីវិតបន្តដំណើរទៅមុខទៀតមិនដឹងមានឱកាសមកអង្គុយនៅសាលាបន់នឹងទៀតអត់ទេមិនដឹងមានឱកាសមកជាមនុស្សដែរឬអត់ទេមិនដឹងមានឱកាសបានបំពេញបន់ជាមនុស្សនឹងទៀតឬក៏អត់ទេបើមិនជួយដោះស្រាយខ្លះមែនទេញោមដោះណាញោមដោះអញ្ចឹងបានភាសារាល់ថ្ងៃភាសាអ្នកពាក់កដាលងប់គេនិយាយចេះបន់ធ្វើខ្លះទៅដើរលេងខ្លះទៅអូស៊ីខ្លះទៅសប្បាយខ្លះទៅធ្វើបន់ខ្លះទៅដើរលេងខ្លះទៅអូលុយខ្លះទៅសប្បាយខ្លះទៅអានេះគេហៅថាច្បល់នៃជីវិតរបស់គាត់តាញោមដល់ដល់ឡាភាសាចាស់ចាស់វិញគាត់និយាយថាបន់ក៏ធ្វើឈើក៏កាត់សត្វក៏សម្លាប់ស្រាក៏ផឹកនឹងអ្នកពីមុនឥឡូវគេដូរហើយធ្វើបន់ខ្លះទៅដើរលេងខ្លះទៅញាតិអូនតែយ៉ាងណាក៏ដោយរវល់យ៉ាងណាក៏ដោយកុំភ្លេចរវល់ជាមួយបនមិនតិចផងណាស់ញោមណោះណាស់ញោមណោះត្រូវដឹងដែរពេជ្ឈឃាតតាមយើងតាមយើងពពុតណាស់ព្រះអង្គសម្ដែងជាមួយនឹងមិត្តភក្តិលោកយាយវិសាខាណាដែលនាងនាងប្រមាណអ្នកដែលនិយាយពីរឿងសុំសិលចង់បានស្អីសុំសិលចង់បានស្អីនោះពុទ្ធត្រាស់ថាយៈថាតន្តេនកុបវោបច្ចេតិកោចរង្គអេវង្គជរីចមៃចុចាយយងបច្ចេតិបានិណានគង្វាលគោគៀងគោតកាន់ទីគោចកន្លែងនេះត្រូវទៅទីគោចហ្នឹងដោយដំបងរំពាត់យ៉ាងណាជារៀនឹងក៏គៀងទៅរកកន្លែងពេជ្ឈឃាតនឹងដែរដូចគ្នាលឺអីញោមញោមអញ្ចឹងយើងត្រូវទៅកន្លែងទីកោចមិនមែនកងចោទេទីកោចគឺកន្លែងនេះត្រូវទៅហើយគេមានវាយដោយដំបងឬរំពាត់វាយចំក្បាលជង្គង់ឈឺជើងបាតគង់អីស្ងួតខ្លាញ់
ហើយតាចាស់ចាស់ចាំដើមមើលក្បាលកូនស្មួតខ្លាញ់មានយាយខ្លះតាខ្លះទឹកក្នុងហ្នឹងគេយកទៅបូមទៀតតែមិនដឹងបូមកាលបានអស់ហើយអើពេលខ្លះចកេះអន់គេវាយចកេះចកេះអន់មែនទេញោមវាយក្បាលក្បាលឈឺចង់ងាប់វាយចំថ្មីថ្មីបាក់តិចវាយចំកាពះហលីអស់ចំពោះវាប្រមាត់សួតថ្លើមអញ្ចឹងធម្មតាទេតាតាគោកងវាលគោវាយហើយតែយើងមិនស្ដាប់គេវាយហើយមែនទេញោមវាយរហូតដល់ទីកោចកន្លែងត្រូវទៅឈប់វាយព្រោះងាប់ហើយវាយមិនទៀតពេជ្ជឃាតត្រូវសម្លាប់ហើយមែនទេញាតិញោមអញ្ចឹងញោមរវល់យ៉ាងណារវល់ទៅតែកុំភ្លេចរវល់បនផងបើមិនបានរាល់ថ្ងៃទេមួយឆ្នាំមុនលោកមកបិណ្ឌស្រូវម្ដងអញ្ចឹងក៏បានដែរបិណ្ឌថ្មជឿតួសាំងនេះមិនមែនមួយឆ្នាំម្ដងទេហើយមិនដឹងប្រមាណវត្តទេនេះមុខនេះមែនទេញោមហ្នឹងធ្វើទៅបនធ្វើខ្លះទៅដើរលេងខ្លះទៅលេងប៊ីខ្លះទៅចាក់កទុយលេងខ្លះទៅសំសិលខ្លះទៅមែនទៅបាក់អីមែនទេញាតិញោមនឹងកុំឲ្យអត់សោះកុំឲ្យអត់បនសោះនេះថានេះថាអស់ជំរឹះហើយនេះកុំឲ្យអត់បនសោះទៅធ្វើអីធ្វើទៅតែរកបនខ្លះទៅមែនទេញាតិញោមយល់យល់ដល់ហើយតោះទៅមុខទៀតទី2ទី2ក៏បីពិចារណាថាធម្មតាសម្បត្តិក្នុងលោកនេះសុទ្ធតែកន្លងនៅវិបត្តិទៅពំបានឡើយនេះសម្បត្តិនិយាយរឿងទ្រព្យវិញពិចារណារឿងទ្រព្យម្ដងអីទ្រព្យទ្រព្យក៏លោកយល់ទ្រព្យសម្បត្តិគ្មានសម្បត្តិណាគ្មានចំណេះណាគ្មានអ្វីណាដែលបានមកដោយឯងឯងដោយគ្មានវិបត្តិសម្រាប់យើងទេដូចព្រះអង្គគ្រប់អង្គផឹងហ៊ានវិបត្តិរបស់ព្រះអង្គគឺត្រូវខំវាអត់មែនអង្គុយបានចំណេះទេប្រឹងមែនទេញោមគ្មានអ្វីដែលបានឯងឯងទេឲ្យត្រូវគិតថាគ្មានអីបានឯងឯងទេចេះពីរៀនមានប្រោរៀនបានចេះប្រឹងរកបានពមៀនហើយចំណេះដែលចេះក៏មិនមែនអង្គុយឲ្យចេះទេគ្មានអីដែលមកចេះឯងឯងទេមែនទេញោមចឹងមែនហ្នឹងអត់មានអីចេះឯងឯងទេចឹងព្រះអង្គពិចារណាឲ្យពិចារណាថាសម្បត្តិទាំងអស់បានមកគ្មានអ្វីដែលអាចមិនឆ្លងកាត់វិបត្តិទេត្រូវតែមានវិបត្តិដល់ញោមដល់ចិញ្ចឹមកូនមិនមែនចេះតែកូនកើតមកកន្លងធរទេតែទៀមទាឲ្យយើងចេះទូលមានចេះពុតចេះហាត់លុតដំដែរប្រឹងដែរបានកូនខ្ញុំបានប៉ុណ្ណេះមែនទេញោមទេសនាក៏មិនមែនកើតមកចេះទេសឯងឯងដែរអេលោកកកដាទេសដល់បែបអត់ហ៊ានអត់សួរទៅកើតមកទេហ្នឹងហ៎អត់ទេពិតជាឃើញក្នុងទូរស័ព្ទពេញទូរស័ព្ទ YouTube ពេញ YouTube ក៏ពិតប៉ិនបើមិនហ៊ានបានអីទេមែនទេញោមណោះណាញោមណោះហ៎ឃើញគេអង្គុយចុចកុំព្យូទ័រអូគេចេះមែនណោះ
ពួយគេនឹងចេះមែនណាមែនទេគេខំដែរណាបានគេចេះបាទណាញោមអញ្ចឹងគ្មានសម្បត្តិណាដែលបានមកដោយគ្មានការខំទេណាញោមដល់សំសិលក៏ខំដែរណាមិនចេះនៅសុកសុកបានសិលណាធ្វើបុណ្យក៏ខំដែរណាមិននៅសុកសុកបុណ្យរត់ចូលណាមិនអញ្ចឹងហើយញោមអញ្ចឹងបានគេនិយាយក្នុងពាក្យកំណាប់មួយថាការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឬដេកពងើយផ្សងការពិតទោះខ្សែជីវិតក៏អត់បានសុខសត្វមរឹករស់នៅពេះពេញព្រៃឯសត្វរីជសីដេកសមុខមរឹកឯណាមកបោសម្រុកដើម្បីបញ្ចប់ឲ្យរីជសីស៊ីដេកចាំមកណាស់ញោមណោះចឹងមិនចេះទៅរត់ចូលទេតើតែខំដែរមែនទេញោមហ្នឹងហើយខំថ្ងៃនេះដូចថ្ងៃហ្នឹងចឹងអ្នកអង្គុយបកអំហូបនោះក៏មិនមិនខំដែរសិតថាខំណាស់ហើយបានបកចេញនេះមែនទេញោមដោះបើចឹងបានថាសិតតែខំទាំងអស់ដើម្បីឲ្យវាបន់វារត់ចូលមិនបន់ចិត្តទៅរត់ចូលខ្លួនឯងទេតើតែចិត្តក៏វាបន់កាយក៏វាបន់មាត់ក៏វាបន់ចឹងគ្មានសម្បត្តិអីបានដោយមិនខំទេយល់ទេញាតិញោមយល់ទេញាតិញោមនឹងទី2ព្រោះ8នោះស្មាទេខ្លីៗបានដែរដល់ទី3ជីវិតនេះក៏បីពិចារណាថាសេចក្តីស្លាប់របស់ខ្លួនប្រៀបដោយសេចក្តីស្លាប់របស់អ្នកដតីគឺដូចគ្នាជីវិតហ្នឹងសេចក្តីស្លាប់របស់ខ្លួននឹងសេចក្តីស្លាប់របស់អ្នកដតីដូចគ្នាចឹងបានបុរាណលោកនិយាយថាពេលដែលយើងទៅបន់ខ្មោចអ្នកណាបានបន់ច្រើននោះញោមធ្លាប់ឮហ៎ដោយសារយើងទៅដោះគិតគាត់នេះស្លាប់តិចទៀតអញហើយអញស្លាប់ចឹងដែរទោះបីពេលខ្លះស្លាប់ដោយឡានបុកស្លាប់ដោយធ្លាក់ពីលើចុងថ្នោតស្លាប់ដោយធ្លាក់ពីលើខ្នើយស្លាប់ដោយដាច់ខ្យល់នេះដាច់ខ្យល់ងាប់មែនណាដាច់ខ្យល់ងាប់ស្លាប់ដោយខ្យល់កអាខ្យល់កនោះវាធ្ងន់ពេកវាកពីលើយើងដាច់ខ្យល់ភឹងអញ្ចឹងការស្លាប់របស់គេក៏ដូចជាការស្លាប់របស់យើងដែរយើងនឹងនឹងដើរអញ្ចឹងបានពេលខ្លះញាតិញោមសួរអាត្មាដឹងគាត់សួរមិនអីស្មាប្រាប់ញោមដូចគុណណាកណាឆ្ងល់មនុស្សយើងពេលស្លាប់ទៅទៅណាណោះសួរអញ្ចឹងអាស្មាក៏អង្គុយគិតឌីឆ្លើយមិនចេះស្មាក៏ឆ្លើយប្រាប់គាត់ថាញោមយើងមិនបាច់សួរអញ្ចឹងទេញោមចាំមើលដល់ពេលយើងងាប់ដឹងហើយដឹងទៅណាហើយបើសួរអាត្មាក៏មិនដឹងដែរព្រោះមិនទាន់ងាប់ដូចគ្នាណាស់ញោមណាស់ចេះលើសួរតែគុណពេលមនុស្សស្លាប់អីទៅណាណោះចេះអាត្មាមិនដឹងបើទាន់ងាប់ដែរណាហើយឆ្លើយថាមិនអីអញ្ចឹងយើងមើលគេស្លាប់ក្រោយមកយើងមើលខ្លួនយើងដូចគ្នាអញ្ចឹងជីវិតហ្នឹងពិចារណាអញ្ចឹងគឺម្ដងយើងម្ដងគេមែនទេញោមណាស់ហេបើភាសាអ្នកលេងល្បែងគេថាម្ដងយើងម្ដងគេឬពេលខ្លះម្ដងគេគេរហូត
លក់ទាំងមន់លក់ទាំងទាអស់លេងតាមសេះដាច់យកសេះតាមតាមយូរយូរទៅមិនមែនអស់ទាំងសេះអស់ទាំងគោទៀតអញ្ចឹងពេលខ្លះរឿងស្លាប់មិនមែនម្ដងគេម្ដងគេម្ដងយើងម្ដងគេទោះបីអមតៈអាយុ100ឆ្នាំបានស្លាប់ក៏នៅតែអត់ផុតដែរអាយុ1000ក៏នៅតែមិនផុតដែរអញ្ចឹងដែលថាសង្វេគបានបន់ច្រើនទៅបន់សពហ្នឹងដោយសារពិចារណាមើលទៅយើងហើយមើលទៅគេលឺអីញោមនៅរស់និយាយពីថាប្រមូលអើយប្រមូលទុកអើយទុកមិនសមអើយមិនសមតើងាប់ទៅអាស្អីក៏អត់យកទៅដែរអានសមទាំងបាល់ម៉ានអត់សុទ្ធណែនេះញោមអត់សុទ្ធមកប្រមូលអើយប្រមូលពេលខ្លះអាប្រមូលផ្ទះអស់ចិត្តទៅប្រមូលវិវត្តទៀតណាប្រមូលអើយប្រមូលពុំមានអ្នកខ្លះចឹងទៅប្រមូលតាមពីវត្តមកទៀតខ្លះអត់គ្រប់មកដើម្បីឲ្យវាគ្រប់តែដល់តែស្លាប់បាត់អាប្រមូលទាំងអស់សល់សល់អស់សល់ហើយទុកឲ្យកូនកូនខ្លះចេះចែកអត់អីទេកូនខ្លះចែកមិនត្រូវគ្នាឆ្លោះគ្នាបាយភូមិនេះពេលម៉ែងាប់បាត់នេះវាចឹងហ่ะចឹងជីវិតនេះក៏បីពិចារណាមិនមែនតែគេទេយើងក៏ដូចគ្នាដែរណាញាតិញោមណាញាតិញោមអើយទីប្រមាណហើយទី3ហ្នឹងណានៅតែ5ទៀតចប់ហ่ะទី4ក៏បីពិចារណាថាកាយនេះទូទៅដល់អន្តរាយច្រើនប្រការមានត្រកូលនៃសត្វដង្កូវ80ជាដើមចូលមកលុកលុយនៅក្នុងរូបកាយនេះនឹងបើយើងនិយាយក្នុងអភិធម្មលោកថាអញ្ចឹងថាដង្កូវមាន80ក្បាលក្នុងខ្លួននឹងចាំមើលឲ្យតែយើងងាប់បាត់វាស៊ីអស់ហ្មងអញ្ចឹងហ្មងបើមិនដុតតាន់ស៊ីខ្ទេចហ្មងអត់បាត់ដៃអញ្ចឹងឲ្យមើលកាយពីចុងសក់ដល់ចុងជើងហ្នឹងអានឹងភាសាអភិធម្មហើយអាមានដង្កូវនោះខាងក្នុងហ្នឹងចុងសក់ដល់ចុងជើងនេះកុំឲ្យឃើញកាយហ្នឹងវាល្អពេកព្រោះកាយនេះមិនមែនជាទីត្រេកអរទេព្រោះកាយនេះប្រព្រឹត្តទៅជាមួយនឹងអសុភរឿងមិនល្អព្រះអង្គខ្លាចយើងនឹងភ្លេចគិតទៅពីរូបកាយគិតទៅពីសម្ផស្សសម្រស់តែភ្លេចគិតដល់ទៅភ្លេចគិតប្រកាន់ឧបាទានតែកាយនេះកាយអញទៅជាកាយអញភ្លេចគិតដល់តែភ្លេចគិតកើតទៅជាសេចក្តីថ្នាំងថ្នាក់ជាមួយនឹងរូបដូចនាងខេម៉ាប្រពន្ធរបស់ប្របាទពំពិសាអញ្ចឹងស្រឡាញ់រូបណាស់នាងនឹងស្រឡាញ់ណាស់ហើយខេម៉ានឹងស្អាតណាស់ស្អាតណាស់ប៉ណ្ដឹងមុខមិនបើដល់ស្អាតអាគេអមហើយសៃប្របាទប្រសេនប្របាទពំពិសាព្រះស្វាមីប្រកេនវត្តវេលវ័នមួយដល់ព្រះក្រុងរាជគ្រឹះហើយចង់ជួបព្រះតែទៅជួបមិនបានព្រោះព្រះនិយាយតែពីរឿងរូបមិនល្អដែលអាត្មានិយាយតែតកូវ80មិញហ្នឹងអញ្ចឹងព្រះលោកតេះដៀលរូបកាយហ្នឹងជាអស់របស់អនត្តាឯតើជារបស់អនិច្ចំមិនទៀងឯតើជាទុក្ខខាងអាហ្នឹងទុក្ខតើរូបហ្នឹងណា
ចឹងខេម៉ាអត់ព្រមទេអត់ទៅទេរូបស្អាតម្លេះម្លេះមកថារូបនោះវតុកណាស់សិតតកៅ80មកចាក់រុកណាស់ណាស់ញោមណាស់ណាស់ញោមណាស់ណាស់ញោមណាស់ណាស់ហ្នឹងហើយរូបម្លឹងម្លឹងហើយមកថាឯងនោះវាអាក្រក់ណាស់ហើយប្រពន្ធណទេសនាអញ្ចឹងអានិច្ចំរូបនេះមិនទៀងទេស្អាតស្អាតនឹងជ្រួចអស់មិនទៀងទេទុកខាំងទុកណាទុកចកេះចកងក្បាលចកងទុកក្បាលទុកភ្នែកទុកណាអេកុំថាទុកអត់មានទុកល្អអនត្តាមិនមែនរបស់យើងទេអេបើមិនមែនមិនទៅជាប់គោអត់មិនជាប់យើងចឹងមិនព្រមមិនជឿតែចង់ជួបព្រះខេម៉ាចង់ជួបព្រះតាខ្ញុំតែណាស់តែខ្លាចតែជួបព្រះព្រះអង្គនិយាយរឿងហ្នឹងបាទអត់ចង់ជួបប្របាទពំប្រសាលោកឆ្លាតប្របាទពំប្រសាលោកប្រគេនវត្តដល់ព្រះអង្គហើយលោកទៅដល់វត្តរហូតតែប្រពន្ធមិនព្រមទៅអាកែមហែសីមិនទៅអញ្ចឹងឲ្យគេតែងចម្រៀងតែងចម្រៀងពីវត្តបេលវ័ននឹងមានកត់កន្លែងណាសាលាឆាន់កន្លែងណាមានទីចង្ក្រមកន្លែងណាឃើញទេកន្លែងណាប្រពុតគង់នៅកន្លែងណាប្រសង់គង់នៅតែងជាបတ်ចម្រៀងញាតិញោមអើយញាតិញោមតែស្ដាប់បတ်ចម្រៀងលោកតាស៊ិនស៊ីសមុទ្រទេអាត្មាធ្លាប់ស្ដាប់ដងស្ទឹងសង្កែខែលិចផុតទៅដល់ទៅយើងស្ដាប់យើងគិតស្ទឹងសង្កែបែបល្អណាចាកន្លែងនៅតាកែវយើងមិនដែលទៅស្គាល់ស្ទឹងសង្កែបែបល្អណាដងស្ទឹងសង្កែខែលិចផុតទៅចាប់ដល់ពេលទៅបាត់ដំបងអូតូរាប់មុនគេគឺទៅស្ទឹងសង្កែហ្នឹងហ្មងអូតាសិនស៊ីសមុទ្រពួកកងមុនឈឿនក៏តែងច្រើនដល់បាត់ដំបងតោះទៅដល់ស្ទឹងសង្កែញោមម៉ែស្មារស្អាតអូល្អវងមិនដឹងកាលហ្នឹងទឹកល្អឥឡូវថ្លាក៏មិនដឹងដែរណាប្រកាមុនល្អគិតអូអញហើយគិតស្មារស្ទឹងសង្កែនោះល្អណាបែបស្អាតណាប្រកាកាប់តាពីមុនស្អាតមិនដឹងមិនល្អណាញោមណាអអបត់មួយទៀតឲ្យលោកយាយទេពនៅឯផ្សារក្រោមអើឲ្យកំពង់ឆ្នាំងស្រុកកំណើតនោះណាយាយទេពនៅឯផ្សារក្រោមចែចូវលួងលោកស្អីស្អីមកចង្អោតោះវត្តយាយទេពនឹងទៀតតោះអាផ្សារក្រោមនឹងទៀតចេះចង់ដឹងណាខ្ញុំបတ်ចម្រៀងចេះចង់ដឹងតាមមើលអញ្ចឹងខេមាក៏មិនខុសពីអាត្មាគិតដែរតាមមើលតើគេច្រៀងឲ្យស្ដាប់រាល់ថ្ងៃចេះដឹងគាត់ប្រពុតនៅណាព្រះស្វាមីអីសាំងវត្តអីមិនទៅវិញគាត់ប្រសង់នៅណាទីចង្ក្រមនៅណាចេះចង់ដឹងអញ្ចឹងតើមែនទេញាតិខ្ញុំញាតិញោមស្ដាប់ចម្រៀងចេះចង់ដឹងអញ្ចឹងដែរទេបាត់បោះលោកឈួយសភិបច្រៀងរឿងលូវែលបុផាលូវែលដងស្ទឹងលូវែលអាត្មាទៅដល់អាមេរិកចាំនាងគេរកដងស្ទឹងលូវែលហ្នឹងមកដឹងមែនទៅអង្គុយមាត់ស្ទឹងហ្នឹងថតមកប៉ោះទុកមើលឮចម្រៀងហើយចេះចង់ដឹងអញ្ចឹងណាញាតិញោមចង់ដឹងអញ្ចឹងណាតើចឹងបានខេម៉ាចង់ដឹងដូចអញ្ចឹងគាត់នៅឯណាប្រកាន់ថាគាត់នៅឯណាចឹងចង់ហើយឲ្យតាពេលចប់ពរិជ្ជកិច្ចព្រះមហាក្សត្រហៅអ្នកចម្រៀងមកប្រគំតន្ត្រីច្រៀងបទវេលវ័នរបស់គាត់ហ្នឹងឯង
នាងចង់អើចង់ថ្ងៃមួយទៅមកបែបប្រាប់អស់ហើយប្រាប់ទាសីអ្នកបម្រើទៅប្រាប់អ្នកទាំងអស់គ្នាហ្នឹងបើថាទៅដល់ចំព្រះពងទេកុំក្រោកឈរណាកុំធ្វើស្គាល់មហាសីឲ្យសោះគាត់ស្លៀកពាក់ដូចគេអញ្ចឹងដូចសម្ាញ់ដូចញោមញោមអញ្ចឹងធម្មតាអត់ដឹងប្រពន្ធស្ដាច់ទេណាញោមញោមញោមនៅធម្មតាដូចគ្នាអញ្ចឹងប៉ុន្តែក្នុងហ្នឹងមាននាងប្រពន្ធស្ដាច់មួយខេម៉ាតែមកអត់មកកដាលគេទេគាត់មកទៅអង្គុយក្រោយគេហ្នឹងកុំឲ្យព្រះឃើញព្រោះតែព្រះឃើញសេហេសុយទេសនារឿងរូបឯងហ្នឹងមកអញ្ញេញោមប៉ុន្តែសួរលាក់ព្រះចិត្តទេក្លែមចិត្តទេព្រះអង្គដឹងឧបនិស្ស័យខេមាដែរហើយណាដឹងដឹងឧបនិស្ស័យខេមាថានឹងបានសម្រេចធម៌ហើយណាអញ្ចឹងដឹងថាខេមាមកហើយព្រះអង្គនិមិត្តរូបស្រីស្អាតមួយបកផ្លិតឲ្យព្រះអង្គថ្លែងទេសនាមានណាឃើញទេមានខេមាមួយឃើញណានិយាយទាំងអស់មានណាឃើញអត់ទេឃើញខេមាមួយតានិយាយពីស្អាតនោះស្អាតស្អាតជាងខេមាដាច់ហ្មងបានគាត់ទៅអោនណោះជន្ទៀងនេះក៏ស្អាតស្អាតម្លែឯងស្មានតែឯងនោះវាស្អាតមិនហ៊ានមកចិត្តព្រះខ្លាចគេតេះដៀលខ្លាចព្រះតេះដៀលរូបមិនល្អហើយជន្ទៀងនេះស្អាតជាងឯងផងនោះអង្គុយក្បែរព្រះបក់ផ្លិតឲ្យព្រះទៀតតាមពិតទៅឆោតទៅមកតាំងពីយូរហើយបាត់ស្មានអាស្រ័យស្អាតមានឯងមួយមកស្ដាប់ធម៌នោះដឹងឯងឯងដូចជាក្អែកគេដូចជាហង់សម្លឹងមើលរូបនាងណាស្អាតម្លែអញ្ញឹមសំម្លែបក់ផ្លិតសំម្លែអាធម្មតាគេអ្នកស្អាតស្អាតគេចេះមើលស្អាតស្អាតនេះគេអញ្ចឹងណាញោមដូចយើងនិយាយរាល់ថ្ងៃថាអ្នកមានគ្រាន់តែអ្នកមាននេះគេអ្នកក្រក្រនេះគេហ្នឹងទៅកាហើយលហាមអញ្ចឹងទៅអ្នកមានដល់មានហ្នឹងកូនអុកញ៉ាគេកាមួយកូនអុកញ៉ាទៅឯងកូនអុកញ៉ាច់កាគ្នាឯងអុកញ៉ាច់ហ្នឹងទៅកាហើយអុកញ៉ាច់កាហើយអុកញ៉ាច់ណាញោមណាណាញោមណាអញ្ចឹងវាធំទៅអុកអុកទៅក៏ក្រអញ្ចឹងទៅដល់ទៅពេលមើលសម្រស់នាងនេះយូរយូរព្រះអង្គថាអារម្មណ៍ខេម៉ាចូលសុបហើយនៅក្នុងរូបហ្នឹងហើយអញ្ចឹងធ្វើឲ្យរូបហ្នឹងចាស់បន្តិចចាស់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 រហូតដល់សល់គ្រោងឆ្អឹងមកបានគិតទៅអោណោះរូបចឹងមែនស្អាតយ៉ាងណាទីបំផុតវាត្រូវតែសល់គ្រោងឆ្អឹងចឹងមែនឃើញទេញាតិញោមញាតិញោមអើយចឹងវាស្អាតយ៉ាងណាក៏គេចបំផុតដែរបានខេម៉ានឹងថាអោព្រះអង្គទេសត្រូវណានិយាយពីរូបនឹងមិនល្អត្រូវណានិយាយពីរូបនឹងវាចាស់ត្រូវណានិយាយពីរូបនឹងវាមិនទៀងត្រូវណាបានសម្រេចធរក្រោយមកសុំព្រះអង្គបុសជាភិក្ខុណីទៀតណាញាតិញោមណាស់លែងធ្វើពនស្ដាច់ចូលបុសភិក្ខុណីរឿងហ្នឹងចាំមើលថ្ងៃក្រោយចាំទេសរឿងហ្នឹងឲ្យផុតហ្មងហ្នឹងហើយចាំមើលថ្ងៃក្រោយទៀតដល់ឆ្នាំក្រោយឯទៀតដល់ញោមតើនឹងពិចារណារូបហ្នឹងឲ្យដូចជាសត្វដង្កូវ80កំពុងតែរុកគួនយើងនៅក្នុងខ្លួនហ្នឹងណាញាតិញោមដង្កូវ80ព្រលឹមឡើងប្ររូបឯងចំមកកាពះហ្នឹងហើវនោះហើវបើអត់បានដាក់ហ្នឹងមិនដូចហើវបុកឯងបុកចង់ធ្លាយកាពះតើដាក់កាទៀវមកចានហ្នឹងនឹងប្អែមែនទេញ៉ែញោមបើបំមិនចឹងទៅបុកឯងចង់ឲ្យយ៉ាស់ពោះដាក់តែបបបន្តិចទៅនឹងចែហើយនេះញ៉ែញោមពេលខ្លះយប់ឡើងបុកឯងចង់ធ្លាយគូត
តើចូលប្រគុណតិចមកធូចាញ៉ាតកើនេះខូចណាមែនទេញោមយល់ហើយញោមយល់ហើយអើតកើនេះខូចណាហ្នឹងហើយដល់ទីម៉ានហើយមិញទី4ណានៅតែ4ទៀតជិត1ម៉ោងហើយទី5បីពិចារណាថាអាយុនេះមានកម្លាំងថយពុនពេកញោមអើយញោមទីម៉ានមិញទីម៉ានមិញ5មិញ4 4នៃ5 5មិញ4អូយាយ4ឡើយ5ហើយយាយក៏មកថា4អាត្មាមិនទេម្ដងទៀតទេ5មិញណាចឹងពិចារណាអាយុនេះមានកម្លាំងថយពុនពេកណាញាតិញោមព្រោះថាជីវិតរបស់សត្វទាំងឡាយជាប់ដោយខ្យល់អាសាសៈនិងបាសាសៈជាដើមជីវិតនេះមានកម្លាំងថយជាលំដាប់ញាតិញោមនេះកម្លាំងថយជាលំដាប់ថយហ៎ញាតិញោមថយហ៎ចឹងប្រពុតថាពិចារណាជីវិតណាជីវិតនេះមានកម្លាំងថយជាលំដាប់ថយជាលំដាប់ញាតិញោមណ៎ញោមប្អាយទៅសថយហ៎មិនធ្វើថ្មីស្ញែងហ្នឹងថយថយជាលំដាប់ហ៎ញោមហ៎កំឡាំងចុះហ៎ចុះខ្សោយហ៎រាល់ថ្ងៃហ្នឹងខ្សោយណាថយហ៎ញោមណោះណ៎ញោមណោះត្រូវចាំមនុស្សចាស់កាលណាកាន់តែចាស់កំឡាំងកាន់តែថយថយកំឡាំងហើយគឺខឹងកាន់តែខ្លាំងទម្លាប់ចឹងហ្មងហើយកុំខឹងចាស់អញ្ចឹងហើយចាស់អញ្ចឹងហើយកុំខឹងអញ្ចឹងបានមានកូនកូនខ្លះគាត់ទេមកប្រាប់ថាម៉ែកាលពីមុនអីទេតោះចូលសិលរាល់ថ្ងៃទៅខឹងកាន់តែខ្លាំងមកហ្នឹងអត់មកជេរក៏ខ្លាំងល្អូក៏ខ្លាំងបាទអាត្មាដែរចាស់ហើយគាត់ថយកំឡាំងតែថយកំឡាំងគឺខឹងច្រើនមួម៉ៅច្រើនហើយអញ្ចឹងទទួលស្គាល់ខ្លួនយើងណាញោមណាណាញោមណាមួម៉ៅច្រើនទេច្រើនតាធ្វើអីមិនកើតអាកានមុនធ្វើកើតដល់ឥឡូវធ្វើអីមិនកើតកំឡាំងខ្សោយមួម៉ៅអញ្ចឹងកុំខឹងគាត់អីហើយបើបានអញ្ចឹងលេងបានលេះអើលោកនិយាយត្រូវមួម៉ៅអញទៅដល់ជេរឲ្យ5 6ឌីសទៀតកុំឲ្យគេខឹងកុំខឹងអញអញកំឡាំងថយតែអញ្ចឹងនេះកុំខឹងអញណែកុំបានចិត្តណាប្រយ័ត្នយ៉ាត់ជេរខ្លាំងបិលលើហេញោមញោមអញ្ចឹងកុំមកធំដឹងតែយើងកំឡាំងខ្សោយហើយយើងធំអាតោស័កកុំឲ្យខឹងពេកក្រោយលោឈាមវាលើសញោមណាញោមណាធំធំទៅធ្វើម៉េចបើយើងធ្វើកើតកាមុនឥឡូវកំឡាំងខ្សោយធ្វើម៉េចកើតមែនទេញោមចឹងធំទៅបើគេធ្វើកើតក៏យកទៅហើយបើគេធ្វើមិនកើតហើយយើងធំតាមនឹងទៅធ្វើម៉េចយើងមិនចាំងហើយបើយើងនៅលោឡាននៅល្អូចុះល្អូឡើងគេក៏គេហត់ដែរណាកូនណាញោមគេទៅធ្វើការផងអីផងណាមួយមកដល់ផ្ទះម៉ែល្អូផងអាណាគេសុកចិត្តប៉ិននិយាយម្ដងតួសាំងនេះអត់មានណាល្អូទេមើលមុខដឹងហ៎អូយយាយម្ដងនោះអូលូលែងយាយនេះអត់អីទេមើលមុខស្រស់ស្រស់ហ្មងអីទេបាទនេះញោមកំលូធំទៅធ្វើម៉េចយើងវាចាស់កម្លាំងវាថយក
កំឡុងចុះតែកំឡុងចុះគឺខឹងហើយមួម៉ៅហើយលឺហ៎ញោមហើយត្រូវគិតថាដល់រាប់ណាកំឡុងយើងចុះបានន័យថាយើងទៅហើយចិត្តថាចុះម្ដងបន្តិចចិត្តម្ដងបន្តិចចុះម្ដងបន្តិចចិត្តម្ដងបន្តិចចិត្តអីញោមចិត្តអីមិនមកបងណាហើយមិនតាន់ទេចប់ចិត្តអីញោមថយចិត្តអីចិត្តហើយចិត្តហើយចិត្តអីចិត្តហើយមិនដឹងទេបាទចិត្តហើយតែចុះបន្តិចចិត្តបន្តិចចុះបន្តិចចិត្តបន្តិចចុះខ្លាំងងើបលែងរួចទៅហ្មងហ្នឹងហើយអញ្ចឹងនេះចំណុចទី5ពិចារណាលឺហ្នឹងញោមទី6កប3ពិចារណាថាសេចក្តីស្លាប់มันមានកំណត់ព្រោះថាជីវិតជាដើមរបស់សត្វទាំងឡាយរកកំណត់មិនបានហើយយើងកំណត់បានយើងដឹងខ្លួនឯងយើងកំណត់ថ្ងៃណាមិនបានទេមែនទេញោមដឹងថ្ងៃណាទេស្អែកខាន់ស្អែកឆ្នាំក្រោយខែក្រោយ10 20ឆ្នាំទៅក៏យើងអត់ដឹងដែរមែនទេញោមណាមានណាដឹងមួយអញ្ចឹងត្រង់ហ្នឹងញោមក៏យល់ហើយមែនទេញោមទី7ជីវិតនេះក៏បីពិចារណាថាជីវិតរបស់មនុស្សក្នុងលោកឥឡូវនេះកំណត់យ៉ាងយូរបំផុតត្រឹម100ឆ្នាំបើលើសក៏លើសបន្តិចបន្តួចបើលើសអត់ដល់100ទេប៉ែតនឹងដូចតឹងផងឥឡូវនេះតាប៉ែត3នឹងឃើញតឹងផ្អឹសហើយនេះហើយបានដល់100នេះមុខណាអញ្ចឹងយ៉ាងច្រើនត្រឹម100ឬលើស100តិចតួចអត់អាចលើសច្រើនទេបើពេលខ្លះអ្នកខ្លះមិនបាច់ដល់ប៉ែតទេចិត្តជាងនឹងឈឺច្រើនពេកបាត់អស់ងាប់អស់ឆាប់ភុញភុញបាត់អស់មិនងាយទៅចុះយើងមក100គិតមិនខ្ចេះញោមយូអាដល់ញោមដល់យូអាតាគិតចុះគិតឡើងឈឺផងអីផងប៉ែតប៉ែតក៏មិនតាន់ដល់ទៅចិត្តតាំងបន្តិចសោះឈឺណេះឈឺនោះឈឺណេះឈឺនោះបែបនៅយូងាប់មកធុញងាប់អញ្ចឹងបាទថាពេលខ្លះជីវិតនឹងវាមានកំណត់អាយុវែងបំផុតត្រឹម100ប៉ុន្តែវាពិបាករកមកស្រុកមកភូមិមានមួយប៉ុណ្ណឹងមែនទេញោមពេលខ្លះមកភូមិរក100មិនទាន់បានមួយទេឥឡូវនេះតើងាយទេរកបានទេអញ្ចឹងនេះគួរពិចារណាគ្មានណារស់ជីវិតអមតៈទេចំណុចទី8ទីបញ្ចប់ក៏3ពិចារណានៅជីវិតនេះជារបស់សត្វទាំងឡាយដែលបើពោលតាមបរមត្តគឺតូចពេកណាស់ប្រព្រឹត្តទៅបានតែមួយខណៈចិត្តតែប៉ុណ្ណោះវាតូចពេកណាស់វាអត់មានអីសំខាន់សោះណាញាតិញោមបានមួយខណៈសบายផ្លែតទៅលុតបាត់វិញដោយខណៈចិត្តចឹងណាខណៈចិត្តពិភពមិនមែនខណៈចិត្តថ្ងៃត្រង់ទេខណៈចិត្តមុននេះមិនមែនខណៈចិត្តឥឡូវទេអញ្ចឹងជីវិតនឹងវាដូចលះហាសណារូបកាយនឹងវាដូចលះហាសណាវាឆាប់ពេកណាស់ញាតិញោមដូចបើកថ្ងៃពីម៉ោង8វាខុសពីបើកថ្ងៃពីម៉ោង10ហ៎បើកន្លងទៅផុតលឿនណាស់ជីវិតរូបកាយនោះវាលឿនណាស់ភ្លេចភ្លេចឥឡូវដល់ប៉ណ្ណេះបាត់ទៅថ្ងៃមុនសោះលឿនណាស់មិនយូរទេលឿនណាស់មែនទេញាតិញោមលឿនណាស់ទៅកំមសោះឥឡូវនិយាយបាត់ហើយលឿនណាស់ថ្មទៅលោកនេនសោះឥឡូវលោកចណាស់បាត់ហើយឡើងកលាស់បាក់កលាស់ចាស់ទេមិនមែនកលាស់ធម្មតាកលាស់ចាស់ទេអាហ្នឹងបើនៅតាមស្រុកតាមភូមិគេថាកលាស់ចាស់ហើយតាក្បែរខ្សែហើយសើកលាស់ចាស់ហើយញោម
ហើយបើកំមុំទៀតនៅកំមុំចាស់ក្បែរខ្សែនេះអេអេចាប់ហើយចាប់ហើយអេអើបើប្រុសគេលុំមិនតាន់អេហើយក្បែរខ្សែបើដូចស្រស់ដែរតើមើលទៅហើយតំណងដែរតើនៅសង្ហាដែរតើញោមមែនហ៎នឹងក៏មិនតាន់ចាស់ហើយណាប៉ុន្តែបើថាគិតមកផ្លែទៅមុនឯងមកដល់ឥឡូវដូចលឿនណាញាតិញោមមែនហ៎ដល់ពេលនេះបាទអញ្ចឹងជីវិតដូចខណៈចិត្តកើតភ្លាមស្លាប់ភ្លាមកើតភ្លាមស្លាប់ភ្លាមអញ្ចឹងជីវិតទៅរូបកាយទៅកើតថ្ងៃមុនឥឡូវចាស់បាទហួយទៅចាស់ប៉ុណ្ណឹង4 10 20ឆ្នាំបាត់គ្នាអស់ទៀតមែនទេញាតិញោមណាអញ្ចឹង8ចំណុចនេះជាអ្វីដែលត្រូវពិចារណានៅក្នុងនៃធម៌ហើយគិតខ្លួនឯងសប្បាយខ្លះទៅលេងបៀខ្លះទៅចាក់កន្ទុយលេងខ្លះទៅមកបន់ខ្លះមកបាទយល់ហូបនឹងជីវិតអញ្ចឹងអញ្ចឹងបាត់ថាហេអត់ចង់លេងបៀអត់ចង់លេងល្បែងអត់ចង់ចាក់កន្ទុយលេងទេអត់ចង់ដើរលេងចង់តែបន់នឹងគិតតែល្អអត់ហ៎ប៉ណ្ណឹងបើទៅវិញមួយបន់ខ្លះទៅបាបខ្លះទៅតែកុំច្រើនពេកបន់នៅវាច្រើនជាងបាបមកហើយលោកបន់វាតិចបាបវាខ្លាំងវាអានោះវាយោមរួចវាដំត្បាល់ទៅរកបាបខ្លាំងពេកអញ្ចឹងកុំអីបន់ខ្លះទៅមែនទេញាតិញោមណាអញ្ចឹងជីវិតហ្នឹងគួរក៏បីពិចារណាតាមបែបនៃពធដូច្នេះឯងសូមអនុមោទនាចាប់ហើយសុំទោសលើសអស់2នាទីហើយញោមនេះថែមឲ្យ2នាទីចាស់ការសំដែងធម្មទេសនាមានការលើសលោះខ្វះខាតយ៉ាងណាសូមសប្បុរសអស់លោកខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេបេនៈសមត្តាព្រះធម៌ទេសនាសំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង